បាទសួស្តីបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយនៅថ្ងៃនេះដែរគឺខ្ញុំបាទក៏យកសាច់រឿងមួយដែលនិយាយអំពីប្អូនស្រីម្នាក់ដែលគាត់ហ្នឹងគឺមានជីវភាពក្រីក្រហើយគាត់ហ្នឹងណាគឺបានស្គាល់បរិសម្នាក់ហ្នឹងគឺអាយុបាទបងគាត់ណាហើយគាត់ក៏បានរាប់អានជាមួយនឹងគាត់ហ្នឹងទៅរាប់អានដោយចិត្តស្មោះរាប់អានដោយការទៀងត្រង់ហ្នឹងទៅហើយក៏បានរាប់អានគ្នាហ្នឹងយូរប្រហែលជាខ្ទង់មួយខែទេបងប្អូនណាតែមួយខែទេហើយក៏ឃើញថាបងប្រុសហ្នឹងគាត់សន្តានចិត្តគាត់ល្អមែនក៏ចេះជួយទុកតរៈទិញរបស់របរប្រើប្រាស់ទិញគ្រឿងឧបភោគបរិភោគមកឲ្យប្អូនស្រីហើយប្អូនស្រីហ្នឹងគឺគាត់ថាស្រឡាញ់គាត់ណាស់ចូលចិត្តគាត់ណាស់ហើយក៏មិននឹកស្មានថាថ្ងៃមួយគឺគាត់ហ៊ានសុំគាត់ចឹងសោះគាត់និយាយដល់ពេលគាត់រាប់អានខ្លាំងណាហើយនេះគឺជារឿងរ៉ាវរបស់គាត់ដែលបានចែកម្លែកមកកាន់ខ្ញុំនេះរឿងរ៉ាវរបស់គាត់បងប្អូនណាហើយខ្ញុំក៏សំខាន់តែអភ័យទោសដែរបាទនៅក្នុង channel មួយហ្នឹងបាទដោយសារតែខាងបាទខ្ញុំវាផុសរឿងគ្រួសារអញ្ចឹងទៅវាមានផលប៉ះពាល់ច្រើនដូច្នេះហើយខ្ញុំក៏ផ្អាកផុសមួយរយៈក៏ខាងគេថាគិតតែយើងអត់មានចង់រកក៏គេបានដកបាទការរកលុយអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមធ្វើសារថ្មីវិញអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចជួយបាទយោគយល់សម្រាប់អ្នកដែលចាស់បាទក៏សំខាន់តែអភ័យទោសសម្រាប់អ្នកថ្មីបាទក៏សូមជួយSubscribe បន្តផងរឿងមួយនេះគឺខ្ញុំទទួលមកពីប្អូនស្រីម្នាក់ដែលមានឈ្មោះថាប្អូនស្រីរីដែលអាយុសប្តាហ៍ថ្ងៃនេះគឺប្អូនស្រីបាន25ឆ្នាំហើយប្អូនស្រីគឺជាអ្នកខេត្តស្វាយរៀងទេប្អូនស្រីមានសមាជិកជាច្រើននៅក្នុងគ្រួសារដែលត្រូវចិញ្ចឹមជាមួយនឹងម្ដាយមេម៉ាយដោយសារតែពុកញៀនស្រាសខ្លាំងពេកក៏បានក្រិនថ្លើមបាទក៏បានស្លាប់បាត់ទៅដូច្នេះហើយបន្សល់ទុកតែម្ដាយដែលនៅឈឺជំងឺប្រចាំកាយម្ដាយរបស់គាត់ដំបងឡើយក៏ចូលចិត្តផឹកស្រាផងដែរពីអ្នកឪពុករបស់គាត់គឺពេលខ្លះបាទខ្លែមទល់មុខគ្នាជាមួយនឹងក្តាប់អំពិលក្តាមត្រាំជូរផ្អែមហើយនឹងដុំអំបិលមកគ្រួសដាក់អុកកែវជាមួយគ្នាអង្គុយផឹកហួសបង្ហួសរហូតចឹងមកហើយប្អូនស្រីបានប្រាប់ទៀតថាដោយសារតែជីវភាពក្រីក្រអញ្ចឹងពេកប្អូនស្រីហ្នឹងក៏បានតាក់ទងមកមិត្តភ័ក្តិដែលអ្នកនៅទីក្រុងភ្នំពេញអ្នកធ្វើការងាររោងចក្រគឺប្អូនស្រីតាក់ទងមកហើយក៏សុំការងារធ្វើមិត្តភ័ក្តិរបស់គាត់នៅរោងចក្រហ្នឹងគឺគាត់បាទយល់ដឹងយល់ឃើញថាប្អូនស្រីមួយហ្នឹងគឺគាត់មានសមត្ថភាពគ្រាន់បើដែរហើយនឹងភាពស្មោះត្រង់ដូច្នេះហើយគាត់ក៏បាននិយាយប្រាប់ថាចាំមើលគាត់រកការងារឲ្យដែលនៅនឹងខាងរោងចក្រគ្នាគាត់ហ្នឹងណាចាំមើលបើសិនជាគាត់កន្លែងឡាញគាត់អត់មានគេហៅថាការងារចាំគាត់សួរកន្លែងមិត្តភ័ក្តិមួយទៀតខែមានការងារយ៉ាងទៅនៅពេលដែលគាត់ទៅសួរយ៉ាងទៅគាត់មានសង្ឃឹមគាត់ថាប្រហែលជាអាចឡើងមកធ្វើការងាររោងចក្របាទម្ដាយរបស់គាត់ក៏បាននិយាយមកគាត់ថាកូនអើយកូនបើកូនឯងឡើងទៅម៉ែក៏ពិបាកដែរទី1ម៉ែណារាល់ថ្ងៃរស់រំពឹងកូនឯងទេកូនឯងដើរទៅស៊ីស្នួលគេកូនឯងទៅបេះកញ្ឆែតបេះផលិតបេះតគួនអញ្ចឹងទៅពេលខ្លះទៀតណាបងអូនស្រីណាពេលដែលស្ដាប់ឮមិត្តភ័ក្តិរបស់ខ្លួនដែលនិយាយប្រាប់ថារោងចក្របាន200ជាង300ហ្នឹងណាទាំងបងអូនស្រីនៅនឹងស្រុកកំណើតរបស់បងអូនស្រីក្នុងមួយខែបងអូនស្រីរមិនបាន 100000 ទេ 100000 ណាអត់ដែលរកបានទេកុំថា 100000 សំបីតែ100 UF ក៏បងអូនស្រីមិនដែលទាំងបានកាន់តលដែរបងអូនស្រីថាអត់មានលទ្ធភាពទេពូអើយគ្រួសារក្មួយវាក្រពេកចង់រកអីក៏រកមិនបានដែរបានបេះបន្លែបេះផលិតបេះកញ្ឆែតបេះតគួនបេះចតុលភ្នំបេះច្រាច់បេះជាមួយនឹងផ្ទៃអាចគោអាចមន់អាចជ្រូកយកទៅលក់អញ្ចឹងទៅអាហ្នឹងបានតិចតួចគាត់បានដោះដូរជាអង្គ1លីត្រ1ឡងយកមកហូបគ្រួសាររបស់ក្មួយគ្មានដីស្រែធ្វើទេមានតែដីភូមិមកកញ្ចប់ហ្នឹងសម្រាប់ទៅថាគ្រាន់រស់នៅតែប៉ុណ្ណោះដើម្បីចិញ្ចឹមម៉ែឲ្យចិញ្ចឹមប្អូននៅពេលហ្នឹងគឺខ្ញុំតស៊ូណាខ្ញុំបានទៅស៊ូមិត្តភ័ក្តិថាចាំមើលក៏រកឲ្យមិនយូរប៉ុន្មានមិត្តភ័ក្តិរបស់ប្អូនស្រីនោះដល់សារតែបានការងារហើយណាក៏បានតលេងស្រុកកំណើតពីថ្ងៃសៅរ៍ដល់ថ្ងៃសៅរ៍គឺតលេងស្រុកកំណើតដល់ពេលឃើញមិត្តភ័ក្តិតលេងណាដោយខ្លួនឯងនឹងខ្មៅកញេះញេះដូចជាគល់ព្រីងស្តៀងនឹងដើមថ្នោតសបៀលនឹងកបីបាទកំពុងតែត្រាំភក់នៅមុខផ្ទះស្រាប់ផងនោះក៏សួរថាទៅវើយឯងដល់ពេញហេតុអីសម្លេះ
ហើយមើលអញឡើងខ្មៅគ្រីកហើយមិត្តភក្តិថាចុះអញមានទៅចុះផុកចុះស្រែចុះភក់ឯណាអញហ៎អញនៅបំពេញអញប្រាប់បលឹមឡើងបើកភ្នែកឡើងគឺចូលទៅក្នុងរោងចក្រតិចស្រេបទៅអត់មានសិនតិចក៏វាមានដង្ហាលបកមកតិចដែររីឯវិញរាល់ថ្ងៃចំទិញចំតងធីងគូតស្ពះមេឃណាធីងគូតស្ពះមេឃហើយដកស្រូវដកអីតែឃើញខ្មៅអញ្ចឹងវាប៉ុណ្ណឹងវាគ្រាន់ហើយណាវាបានហើយតែទៅពេញមួយអញដឹងអសហើយពេលហ្នឹងគាត់ថាចុះអញពឹងឯងថាឲ្យឯងជួយរកការងារអញឯងបានជួយរកការងារអញអត់ពេលហ្នឹងគាត់ថាអញរកការងារឲ្យបានហើយណាការងារឯងហើយអញហ្នឹងគឺនៅ line មួយគ្នាទៅណាអញសុំគាត់ហើយនៅ line មួយគ្នាហើយអញដឹងហើយច្បាស់ហើយចេះដេចេះអីអត់គាត់សួរអញ្ចឹងណាដឹងច្បាស់តែសួរចេះដេចេះអីអត់គាត់សួរចង់និយាយចង់លេងសើចទេគាត់ថាអញអត់ចេះអីទេគាត់ថាអត់ចេះអីទេចាំអញជួយបង្ហាត់បង្រៀនឯងការងាររបស់អញស្រួលបួលណាគ្រាន់តែផុងបន្តិចទេអត់ពិបាកទេតែមួយជុលមួយមិនមែនមួយជុលពីរមួយជុល3ឌីគេទេអញ្ចឹងងាយស្រួលណាគាត់និយាយអញ្ចឹងណាហើយពេលហ្នឹងក៏មកអញ្ចឹងគឺក៏មានកម្មវិធីបាទជប់លៀងតិចតួចផឹកស៊ីអីចឹងទៅងាងាយហ្នឹងគឺផឹកស៊ីផឹកអីរំរែកគេដាក់ speaker ដាក់ធុងបាសចឹងទៅគាត់ណាគឺមិនសូវហ៊ានហូបហ៊ានអីគេទេហើយគាត់មើលតែគេទេថាកាលណាបានអញបានស្អាតកាលណាបានអញបានលយកាលណាបានអញមានសម្រស់ដូចគេនឹងចឹងវើយហើយមួយយ៉ាងទៀតបើគេកុំមិនថាទេគេនៅមួយម៉ាយទៀតមួយម៉ាយមានទាំងមកកូនមួយនៅផ្ទះទៀតអញ្ចឹងហើយគាត់គិតច្រើនទៀតណាគាត់ចាប់ផ្ដើមគិតថាចុះបើសិនគាត់បានតែធ្វើការងាររោងចក្រដោយមិនភ័ក្រគាត់តែគាត់ហ្នឹងគឺហាយ៉ាងណានៅពេលដែលកម្មវិធីនឹងចប់ប្អូនស្រីទៅផ្ទះវិញតែប្រាប់ម៉ែគាត់ហ្នឹងត្អូញទៀតហើយកូនហើយបើកូនឡើងទៅធ្វើការងារណាម៉ែនឹងបានអីទេរាល់ថ្ងៃនេះគឺបានតែកូនទេដែលបានរបស់របរអីផ្សេងហ្នឹងឲ្យមកកាន់ម៉ែលក់ដូរតិចតួចហ្នឹងបានមកកាន់ម៉ែទៅគ្រាន់ម៉ែនឹងទិញថ្នាំមកលេប2លេបចឹងទៅចេះបើកូនស្រីបើកូនស្រីបាទទៅពេញទៅតើឲ្យម៉ែរំពឹងអីគាត់ថាចេះបងប្អូនក៏មកអាយុហ្នឹងក៏វាមិនជាក្មេងប្រហែលដែរបងអូនខ្ញុំ2ឆ្នាំទៅ3ឆ្នាំតែប៉ុណ្ណោះអញ្ចឹងហើយនិយាយមិនថាធ្វើមិនរួចទុកឲ្យបងប្អូនជាអ្នកចិញ្ចឹមម៉ែទៅហើយពេលដែលខ្ញុំធ្វើនោះបានលុយដុំណាម៉ែណាម៉ែឯងគិតមើលមួយខែ200ជាងដែរម៉ែប្រាក់ខែងាប់មួយខែ200ជាងដែរម៉ែឯងសាក់គិតមើលបើខ្ញុំបាននោះ200ជាងទម្លាក់មកឲ្យម៉ែឯងសុបាយចិត្តអត់លឺម៉ែគាត់ក៏លឺថា200ជាងវាស្មើនឹង80,000ណាបងប្អូនអញ្ចឹងហើយគាត់ថាអូល្អកូនអញ្ចឹងទៅប៉ុន្តែម៉ែមិនដឹងទៅខ្ចីបុលណាទេម៉ែទឹកមាត់សាបណាខ្ចីនៅនេះក៏មិនបានខ្ចីនៅនោះក៏គេមិនឲ្យណាគាត់ថាចាំមើលគាត់ស៊ូមិត្តភក្តិគាត់សិនដល់តែពេលហើយព្រឹកព្រលឹមឡើងគេអត់តាន់បានឡើងមកពេញទេគាត់ស៊ូមិត្តភក្តិគាត់ថាមិនអីទេមិនអីទេណាឯងឡើងទៅចាំអញជួយចេញឲ្យប៉ុន្តែអារឿងនោះទេអញដឹងទេប៉ុន្តែបើឡើងទៅធ្វើការងារហ្នឹងនៅជាមួយអញស៊ីជាមួយអញដេកជាមួយអញណាច្រាស់ហូបបុកតាពីអីនៅជាមួយអញហ្នឹងទៅមិនខ្វល់មិនភ័យទេតែចាំមួយខែនឹងរួចខែក្រោយឯងត្រូវតែអញនិយាយឲ្យណាត្រូវតែចេញលុយស្មើគ្នាពេលហ្នឹងគាត់ក៏បានអរគុណគាត់មកនិយាយប្រាប់ម៉ែគាត់ថាល្អណាស់អញ្ចឹងខ្លួនឯងមើលរៀបចំបត់អាវបត់ខោអង្គយើងក៏អត់មានម៉ែអត់បានដាក់អង្គឲ្យទៅទេត្រីសាច់អីហ្នឹងក៏ម៉ែអត់មានដែរអញ្ចឹងខ្លួនឯងទៅទេណាគាត់ឡើងមកទីក្រុងភ្នំពេញអត់មានលុយជាប់ខ្លួនទេបងប្អូនបញ្ជាក់បងប្អូនតិចពេលខ្លះយើងគិតថាយើងហ្នឹងមាន 10000 ជាប់ខ្លួនប៉ុន្តែខ្លះវិញរកតែ500ជាប់ខ្លួនក៏មិនឃើញផងពេលខ្លះយើងគិតថាយើងហ្នឹងអត់មានទេបងប្អូនអើយមានតែ200,000ជាប់ខ្លួនពិបាកណាស់រកហាងស៊ីបាយមិនឃើញអ្នកខ្លះមានតែ10000បងប្អូនបាយទៅក្លោក៏បានដែរណាបាយនៅបេនខ្ជុងក៏បានដែរហូបឲ្យមួយឆ្អែតដែរតែមិនអស់តែ5000 6000ដូចខ្ញុំបាទហូបរាល់ថ្ងៃអញ្ចឹងពេលថ្ងៃហ្នឹងតើហូបបាយនៅខាងចកាដងបាទហូបបាយទៅខាងបាទកន្លែងគ្រួសារខ្ញុំធ្វើការអញ្ចឹងទៅហូបបាយហ្នឹងដាក់មួយឆ្អែតអស់តែ6000 7000គាត់ថែមបាយថែមអីទៀតដោយសារអីទេមិនមែនគាត់ចិត្តល្អទេដោយសារតែខ្ញុំមួយដងគាត់ហូបរាល់ថ្ងៃបើមិនកូនខ្ញុំបាទបើមិនកូនខ្ញុំបាទហ្នឹងទេអញ្ចឹងគាត់ឃើញមួយដងមកហើយគេសន្សំមួយដងគេមិនសន្សំមួយថ្មីទេអញ្ចឹងហើយគេយកមួយដងហ្នឹងហើយបាទតិចតួចក៏នៅតែយើងទៅហូបរាល់ថ្ងៃអញ្ចឹងទៅសំខាន់បំផុតរបស់គាត់ឆ្ងាញ់ហើយគឺអាចធូរថ្លៃបានដល់ពេលក៏រៀបចំរួចរាល់ហើយមិត្តភក្តិរបស់គាត់នោះជិះម៉ូតូមកហៅគាត់ថារៀបចំមកហើយទៅបន្តិចទៀតអញមកយកឯងបើអីផ្ទះរបស់ខាងប្អូនស្រីរីគឺនៅខាងមុខហើយគេនៅខាងក្នុងភូមិណាដល់ពេលក៏រៀបចំហើយគាត់នៅអង្គុយចាំគេថ្ងៃហ្នឹងគាត់រើអាវដែលថ្មីរបស់គាត់អស់ហើយយកមកពាក់នឹងអាវថ្មីរបស់គាត់ណាតាំងតែពីទូចក្រូចឆ្មាមកមួយឆ្នាំ
ឬក៏2ឆ្នាំនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌឬក៏ចូលឆ្នាំជាអាចជាដើមទៅគាត់អាចហ៊ានទិញអាវមកកាផ្លេ2កាផ្លេប៉ុន្តែកម្រ2កាផ្លេណាតែមកកាផ្លេគឺគ្រប់គ្រាន់សម្រាប់ខ្លួនគាត់ហើយគាត់ស្លៀកពាក់អាវហ្នឹងឡើងស្រស់ស្អាតហ្មងដោយសារតែអាវហ្នឹងគឺជាអាវថ្មីបំផុតរបស់គាត់មិត្តភ័ក្តិគាត់ហ្នឹងគាត់ថាស្លៀកពាក់ប៉ុណ្ណឹងបានហើយណាស្លៀកពាក់ប៉ុណ្ណឹងបានហើយពេលដែលយើងជិះម៉ូតូទៅនេះជិះតាមផ្លូវទៅនេះវាដីហុយវាដីអីអាវថ្មីទុកទៅពាក់អាវហ្នឹងបានហើយទាំងខ្លួនគាត់ហ្នឹងអាវហ្នឹងគឺជាអាវថ្មីបំផុតរបស់គាត់ហើយមិនមែនអាវចាស់គឺអាវថ្មីបំផុតរបស់គាត់យកមកពាក់ហ្នឹងដល់លឺមិត្តភ័ក្តិគាត់និយាយចឹងចប់ហ្មងដល់ហើយគាត់ក៏បានឡើងមកជិះម៉ូតូតាមផ្លូវធ្វើដំណើរមកហ្នឹងណាគាត់ឃើញមកចេញពីភូមិមួយទៅភូមិមួយគាត់ឃើញប្លែកភ្នែកមែនទែនមិនយូរប៉ុន្មានរយៈពេលជាង2ម៉ោងកន្លះគាត់ក៏បានជិះមកដល់ច្បារអំពៅដល់ពេលមកដល់ច្បារអំពៅគាត់ឃើញស្ពានឆ្លងនេះឆ្លងទឹកហ្នឹងគាត់ក៏ឃើញហើយត្រូវខ្យល់បក់យ៉ាងខ្លាំងគាត់ថាអូត្រជាក់ណាស់មកដល់បន្ទប់ភ្លាមបងអូនស្រីធំក្លិនសិតតែមួយសាវទាំងអស់មួយសាវលេឡងក៏អូបពេញបន្ទប់ព្រោះអីបន្ទប់គាត់សិតតែមនុស្សស្រីទាំងអស់អញ្ចឹងឡងក៏អូបអញ្ចឹងគាត់ថាអូបើបានដល់បន្ទប់ហ្នឹងគាត់មិនបាច់បាញ់ទឹកអប់មិនបាច់ធ្វើខ្លួនក៏គាត់មើលទៅស្រស់ស្រាយដែរដល់អញ្ចឹងហើយគាត់ក៏ថាឥឡូវនេះឯងដាក់សំសម្ភារៈឯងទៅហើយងូតទឹកងូតអីផ្លាស់អាវថ្មីទីមកណាចាំអញនាំឯងទៅរកស៊ីស៊ុបស៊ីអីដាក់ស៊ុបមួយឆ្នាំងទៅអញប៉ាវឯងគាត់ថាអញមិនដឹងរកអាវឯណាពាក់ទេបើអាវអញមានតែកាផ្លេហ្នឹងហើយអាកាផ្លេផ្សេងសិស្សកាផ្លេចាស់កត្រឹកហ្នឹងគាត់ថាចេញអាវឯងថ្មីអស់បោះគេអស់ហ่ะថាថ្មីអស់ហើយដល់ថ្មីអស់អញ្ចឹងគេក៏បានប្រាប់ថាអញ្ចឹងពាក់អាវអញសិនទៅអញមានប៉ុន្តែគ្នាទេណាប៉ុន្តែលីអូមិនអាចស្លៀកចូលគ្នាបានទេតែបើសិនតែអាវក្រៅអាវខោក្រៅហ្នឹងគឺស្លៀកពាក់បានពេលហ្នឹងគាត់ក៏បានយកអាវខោរបស់មិត្តភ័ក្តិគាត់ហ្នឹងស្លៀកទៅហូបស៊ុបគាត់ថាលើកទី1ដែលគាត់មកទីក្រុងភ្នំពេញហើយបានហូបស៊ុបហ្នឹងគាត់ថាដាក់ទៅបងប្អូនហើយបាទសឹងទឹកគាត់ក៏អស់ដែរអស់ហ្មងលើកហត់ទាំងទឹកអត់ខ្មាស់គេទេគាត់ថាគាត់មិនដែលហូបឆ្ងាញ់ទៅថ្នាក់ហ្នឹងទេគាត់ដែរហូបសាច់គោឯណាដែលឆ្ងាញ់យ៉ាងទេដល់ពេលគាត់ហូបហើយគាត់មកដល់ផ្ទះភ្លាមមិត្តភ័ក្តិគាត់ក៏បានប្រាប់ថាស្អែកហ្នឹងចាំធ្វើតាមអញប្រាប់មិនធ្វើចឹងទៅអញសុំមិនហើយហើយពេលហ្នឹងក៏រៀបចំរួចរាល់ហើយក៏មានសបុតក៏មានអីមកកាផ្លេឲ្យអស់របស់គាត់ណាអតញ្ញបានជាមួយនឹងសភៅគ្រួសារចឹងទៅណាបន្ទាប់មានគ្រប់គ្រាន់នឹងហើយព្រលឹមឡើងគាត់ក៏បានស្លៀកពាក់ទៅធ្វើការតែគាត់អត់បានចូលទេក៏ឲ្យគាត់នឹងចាំក្រៅហ្នឹងដល់ពេលចាំក្រៅគេចូលអស់ហើយដល់ពេលអញ្ចឹងក៏បានជួបជាមួយនឹងបងប្រុសម្នាក់ហ្នឹងមានឡើងខ្ពស់ស្រឡះបងប្រុសម្នាក់ហ្នឹងក៏មកឃើញតែបងប្រុសហ្នឹងឯងប៉ុន្តែបងប្រុសដើរចូលទៅបាត់ហើយណាហើយពេលកម្មចាំមកបន្ទុះមិនមែនតែមានតែគាត់ម្នាក់ទេមានទាំងអ្នកមកធ្វើតេស្តដើម្បីអាចចូលធ្វើការងាររោងចក្រហ្នឹងនៅជាប់ផ្លូវជាតិយ៉ាងហ្នឹងគាត់ថាឃើញមនុស្សមិនថឹកដល់ពេលក្រោយឡើងមកទៀតមកក៏មានសន្តិសុខវីចំណាស់ម្នាក់គាត់បានមកសួរឈ្មោះថាតើមានឈ្មោះស្រីរីទេបាទស្រីរីមកពីខាងខេត្តស្វាយរៀងណាពេលហ្នឹងគាត់លើកដៃថាខ្ញុំពូម្នេះមកមានគេហៅអញ្ចឹងណាពេលហ្នឹងក៏គាត់បានចូលទៅក្នុងភ្លាមគាត់មិនដែលធ្លាប់មានមិនសិនតិចទេចូលទៅក្នុងអ៊ីហ្វីសគាត់ថាតិចស្រេបគាត់ថាតិចទៅស្រួលខ្លួនចុញយអើយទៅជួបខាងអ្នកធ្វើតេស្តគឺគាត់ភ័យបេះដូងដុកដាក់ប៉ុន្តែដោយសារគាត់សុំហើយអញ្ចឹងគាត់ក៏មើលប្រវត្តិរូបហើយខ្លះអញ្ចឹងគាត់ថាអីទេអូនឯងទៅផ្ទះវិញទៅរៀបចំសំណុំបែបបត់ទៅរៀបចំសិនមកណាអូនឯងនឹងចូលធ្វើការទីហ្នឹងពេលហ្នឹងគាត់ក៏បានបាទត្រឡប់មកវិញអត់មានទូរស័ព្ទប្រើណាត្រឡប់មកវិញគាត់មិនដឹងទៅពឹងណាពឹងណីទេដល់ពេលថ្ងៃគាត់មកចាំរោងចក្រឃើញមិត្តភ័ក្តិហ្នឹងដើរចេញមកទិញអីគាត់ក៏បានសុំមិត្តភ័ក្តិហ្នឹងមិត្តភ័ក្តិក៏សុំមេគេឌីអូមួយថ្ងៃមេគេហ្នឹងក៏អ្នកស្គាល់គ្នាក៏ឲ្យឌីអូទៅដើម្បីមកជួយខាងគាត់ហ្នឹងទៅមិត្តភ័ក្តិគាត់ជួយណាដល់ពេលហើយគាត់ក៏បានរត់ឯកសារទៅខាងនេះទៅពិនិត្យមើលសុខភាពបាទទៅពិនិត្យមើលទៅគប់ពីអតញ្ញសម្បត្តិជាមួយនឹងសភៅគ្រួសារបច្ចៈកំណើតជាអីហ្នឹងណាដើម្បីគេឲ្យដឹងច្បាស់ថាទីអ្នកហ្នឹងមកពីណាពីឃុំស្រុកភូមិណាដើម្បីគេថ្ងៃក្រោយទៅយើងមានបញ្ហាគឺគេអាចមើលតាមនឹងបានគាត់ធ្វើឲ្យគាត់ស្នាក់នៅផ្ទះមិត្តភ័ក្តិគាត់ក៏ស្នាក់នៅផ្ទះដែរបើអីគេសុំច្បាប់មកកណាត់ថ្ងៃស្អែកឡើងមកគាត់នឹងក៏បានឡើងមកធ្វើការងាររោងចក្រអាវនឹងដដែលលើឡើងមកធ្វើការងាររោងចក្រឡើងមកពឹបមិត្តភ័ក្តិគាត់ប្រាប់តែបន្តិចដោយសារតែដងពីកំណើតហើយមួយទៀតគេហៅថាការខំប្រឹងប្រែងនិងការអំណត់អត់ធន់និងព្យាយាមនេះគាត់ធ្វើឲ្យគាត់ឆាប់ចេះដេហ្មងឆាប់ចេះដេយ៉ាងឡើងដូចស្ទាត់ហ្មងប៉ុន្តែដៃឡើងចង់ទៅសុសហើយឡើងស្ទាត់គាត់ដៃឡើងចង់ទៅសុសដោយសារទី1គឺគាត់ចេះតែជ្រុលទៅគឹបជ្រុលទៅគឹបហ្មងប៉ុន្តែយ៉ាងណាក៏ដោយក៏គាត់នៅតែព្យាយាមធ្វើឲ្យបានសម្រាប់ទីគាត់មែនគាត់ធ្វើការបានមួយថ្ងៃហ្នឹង
បលឹមថ្ងៃងាយឡើងគាត់ចេញមកគាត់ក៏បានធ្វើដំណើរមកក៏បានឃើញឃើញម្នាក់ហ្នឹងគឺអង្គុយនៅចិត្តជាប់បន្ទប់គាត់ហ្នឹងដល់ពេលអញ្ចឹងគាត់ឃើញគាត់ស្គាល់ថាការគាត់ពីគាត់ទៅធ្វើតេស្តហ្នឹងគឺឃើញម្នាក់ហ្នឹងដើរចូលទៅដែរគាត់ឃើញគាត់ស្គាល់ប៉ុន្តែគាត់អត់ស្គាល់ឈ្មោះទេប៉ុន្តែឃើញម្នាក់ហ្នឹងគឺគាត់បានមានចិត្តមួយថាម្នាក់ហ្នឹងមានអំណោយទានម្នាក់មើលទៅវាគ្រាន់បើអញ្ចឹងទៅហើយពេលដែលឃើញអញ្ចឹងគាត់ក៏អត់សួរដែរគាត់ក៏ញញឹមឲ្យដើរចូលបន្ទប់គាត់ក៏បានសួរមិត្តភក្តិគាត់ថាណែវិញម្នាក់មួយអង្គុយនៅបន្ទប់ហ្នឹងគាត់នៅជាប់បន្ទប់យើងហ្នឹងមែនថាហ្នឹងឯងនៅជាប់បន្ទប់យើងតាចុះឯងមិនសួរឲ្យស្គាល់គាត់មែនថាអត់ស្គាល់គាត់ហ្នឹងកាលអញចូលធ្វើតេស្តណោះអញទៅធ្វើតេស្តអញឈរចាំនៅមុខរបរហ្នឹងអញឃើញគាត់ដើរចូលទៅអញឃើញគាត់រៀងប្លែកសង្ហាហ្មងណាមិត្តភក្តិគាត់ថាអូយឯងទៅតែឃើញថ្មីសង្ហាដោយសារអីដោយសារតែឯងទៅចូលហើយជាមួយតាន់តិចទៀតហ្នឹងមនុស្សប្រុសដើរគីអញ្ជើញណាក៏ស្អាតខ្ពស់ច្បងស្អាតណាមួយអញ្ចឹងណាហើយពេលហ្នឹងក៏គាត់ថាអញឃើញហ្នឹងប្លែកជាងគេអញ្ចឹងទៅដល់ពេលល្ងាចឡើងងាយតែគេឆ្លហ្នឹងគាត់ក៏បានមកអង្គុយខាងមុខហ្នឹងអង្គុយខាងមុខអត់មានទូរស័ព្ទលេងទេគាត់អង្គុយស្បូតសក់គាត់លេងហ្នឹងពេលហ្នឹងក៏ឃើញបងហ្នឹងមកអង្គុយមុខដែរបងមកអង្គុយមុខអញ្ចឹងទៅក៏ឃើញទៅក៏ពូហើយពេលហ្នឹងថាចាឯងស្គាល់ខ្ញុំខ្ញុំនៅជាប់តុបពូតាអូខ្ញុំអត់ដែរឃើញចាយថាងខ្ញុំទៅធ្វើការបាន2ថ្ងៃ3ថ្ងៃហ្នឹងតាបើខ្ញុំស្គាល់ពូដោយសារតែខ្ញុំឈរនៅខាងមុខឈរនៅខាងមុខពីម្សិលថ្ងៃគាត់ថាខ្ញុំបានមើលមុខមួយណាតាមពិតគាត់មិនបានមើលមុខមើលអីទេគាត់ស្គាល់ណាដល់ពេលចាប់ផ្ដើមខ្ញុំសុំរាប់អានពូបានអត់គាត់សុំរាប់អានណាសុំរាប់អានពូថាមានអីរាប់អានបានតាយើងបន្ទប់មកជាប់គ្នាមានរឿងអាសន្នអន់ក្រអីគឺយើងអាចជួយគ្នាទៅវិញទៅមកបានពេលហ្នឹងក៏អង្គុយនិយាយសួរគាត់ថាអ្នកខេត្តណាស្រុកណាភូមិណាអញ្ចឹងទៅគាត់បានស្វែងរៀងនៅព្រៃវែងអញ្ចឹងណាពេលហ្នឹងគាត់ថាមិនអីទេវាខេត្តវាជាប់គ្នាតាពេលនិយាយមកបន្ទោះក៏បានចូលហូបបាយហូបអីទៅនៅក្នុងថ្ងៃហ្នឹងណាដល់ពេលល្ងាចឡើងម៉ោង8ម៉ោង9ក៏ដេកអត់លក់ទេដេកមិនលក់នឹកម៉ែនឹកប្អូននៅក្នុងស្រុកដូច្នេះហើយគាត់ក៏បានមកអង្គុយលេងហ្នឹងក៏ឃើញពូហ្នឹងនៅអង្គុយលេងទូរស័ព្ទអញ្ចឹងទៅពេលហ្នឹងគាត់ក៏បានសួរថាពូអត់តន់ចូលសម្រានទេថាខ្ញុំនៅនេះកំពុងតែលេងទូរស័ព្ទបន្តិចប្រហែលជាបន្ទុះទៀតបានចូលពូអើយពូទូរស័ព្ទពូតម្លៃប៉ុន្មានគាត់សួរគាត់ថាទូរស័ព្ទខ្ញុំតម្លៃប៉ុណ្ណេះអញ្ចឹងទៅកាលណាបានប្រើគេទេហើយពូហ្នឹងក៏នៅស្ងៀមក៏នៅសើចបាទពូហ្នឹងក៏នៅស្ងៀមបាទហើយពេលដែលអញ្ចឹងទៅក៏គាត់ហ្នឹងបាទចូលទៅដេកអញ្ចឹងទៅបើលឹមឡើងមកដល់អាវខោគាត់ហ្នឹងណាគឺមួយខែពេញបងប្អូនមួយខែពេញគាត់អត់បានដូរអាវខោហ្នឹងទេគាត់ស្លៀកពាក់អាវខោទៅធ្វើការជិះពីធ្វើការមកគាត់ហាលសម្ដិលឲ្យស្ងួតហើយទៅធ្វើការខោទៀតដល់ទៅពេលវាអញ្ចឹងទៅមិត្តភក្តិគាត់ថាឲ្យដូរខ្លះទៅយកអាវខោគាត់ពាក់ខ្លះទៅព្រោះគាត់អត់មានលុយទិញអាវខោណាដល់ទៅពេលអញ្ចឹងគាត់ក៏បានពេលខ្លះក៏យកមិត្តភក្តិគាត់ពាក់ដែរប៉ុន្តែគាត់វារបស់គេគាត់មិនចង់ណាដល់ឲ្យពូនក៏សួរគាត់ថាមើលក្មួយខ្ញុំសួរក្មួយឯងទីមើលក្មួយឯងមានអាវច្រើនទេអាហ្នឹងគាត់ថាខ្ញុំអត់មានអាវច្រើនទេខ្ញុំមានតែអាវមកកាផ្លេណាក៏អាវចាស់មួយទៀតទេខ្ញុំមានអាហ្នឹងអញ្ចឹងបានពូថាអញ្ចឹងបានពាក់អាវតែមួយពេលហ្នឹងពូហ្នឹងក៏គាត់បានប្រាប់ថាឥឡូវជូនគាត់ឥឡូវតនេជូនគាត់ទៅផ្សារបន្តិចទៅផ្សារណាពេលហ្នឹងក៏គាត់ថាមានអីគាត់តនេតាពេលហ្នឹងក៏គាត់ជូនពូទៅផ្សារពូហ្នឹងក៏បានទៅទិញអាវខោគាត់មកកាផ្លេអាវខោខ្លួនគេណាហើយបន្ទាប់មកក៏គេថាឥឡូវក្មួយឯងរើសមួយទៅណារើសមួយឬក៏ពីរទៅអាវខោតាមពិតទៅវាមិនមែនអាវខោនៅលើនេះទេអាវខោ brand គេណា brand ធំបងប្អូនគឺក្រោមឆាត់បាទក្រោមឆាត់បាទលើកលាស់ហ្នឹងក៏ទិញអាក្រោមឆាត់ហ្នឹងគាត់ថាទិញតែមកកាផ្លេឲ្យឯងគាត់ថាទិញ 2-3 កាផ្លេឲ្យគាត់ថាសំទោសបាទដល់ពេលហើយគាត់ថាយកតែមកកាផ្លេហ្នឹងឯងប៉ុន្តែគាត់ថាអត់ទេយក 2-3 ទៀតទៅគ្រាន់ផ្លាស់ប្ដូរគ្នាគ្មានអ្នកណាមួយខែគឺអាវខោធម្មតាអញ្ចឹងទេមួយខែទល់មួយខែទេពេលហ្នឹងបងអូនស្រីចាប់ផ្ដើមរន្ធត់ចិត្តមែនទែនគាត់ថាតាំងពីតូចដល់ធំគ្មានអ្នកណាហ៊ានទិញអីឲ្យគាត់ទេម្ដាយគាត់ក៏អត់ដែរទិញបងប្អូនញាតិមិត្តគាត់ក៏មិនដែរទិញអញ្ចឹងហើយគាត់ដឹងគុណជាមួយនឹងខាងបងម្នាក់ហ្នឹងអរគុណបងនឹងចឹងទៅបានទិញអាវទិញខោមកទិញនំទិញកាហ្វេដោះគោទិញភេសជ្ជៈឲ្យគាត់ផឹកទៀតបងប្អូនអញ្ចឹងហើយគាត់ថាបាក់ពងតាដឹងគុណហើយទិញរបស់របរឲ្យទៀតហើយអត់រើសទេបងប្អូនគេទិញឲ្យហូបនឹងគេទិញអីហូបឲ្យហូបនឹងគាត់បានអាវខោនឹងហើយគាត់ក៏បានដើរមកផ្ទះមកអួតមិត្តភ័ក្តិគាត់ហ្មងអួតមិត្តភ័ក្តិគាត់ថាថ្ងៃនេះសំណាងណាបានពូមួយជាប់បន្ទប់នេះគាត់ទិញអាវទិញខោឲ្យហើយពូនចិត្តល្អម្លេះ
hai bên nó có một phe cái thả chỉ là xa cái chật lọ thì tiền đến cái sâu mại lỗ ấy cái gì chăng á mà nữ dưỡng ta ao ở bay muối cái tay thì trâu ca rồi bỏ vào bay muối thì đấy còn về chăng mà nữ dưỡng vì mình đại phơi ca ở mình đại ao hới ao rồi bỏ pra ao rồi bỏ đầm lại tràn hới bà chỉ kẹt sông mình tê pe khá vô rồi bỏ cái thục kịch mơ phong bong ổn á mình chơi thì rô tê nè zoom số vô ngày nó sai cái sống á có thà khó đấy có chật lọ mới quạt chứ hai đập ai làng có phải bùa tiền và bùa rồi ấy hôm còn bùa hốt có tàu có khai gì đó tập pe rồi hái có bòn nằng còn về tha ri ấy lâu mà dạ nấy dân đôi chỉ score làm cái khai hơi lâu nấy dân rọp an kia thò mà đà hơi chân chơi món tới bòn xong thôi chỉ bòn thò nãy bàn ót đây nó có nó ọt miên sầm ra chất dấu ấy có thằng ban tác trong mau này ọt miên ná tê miên tầm mất pẹt nó cho miên tầm mất pẹt thêm được trong một tốp tê hay thêm có ọt miên score là ná tiệt đây mà bán bò rọp trong chỉ ôn thó nhom o nè hay bên nó có hao cái bong bằng hao cái bong cái hao ôn thôi mà nam mình bong thó nó hao ôn đố chỉ ở đây và pôn giờ người gọi bong ônอย่างtừ hai pe là tàu phơi ca nghe nó pe nó là cho phơi ca rong chạ nó á cho tận đó phơi ca hơi về ngày mong cùi nó có khơi bong thò có đăng tình bà phải để chẹt tình ấy tình đã tự có để chẹt còn phật gần tàu có cái chạp đào phật ấy cái thò mà đá hai bà to pi có tự phơi càng cái rong chạm mà để dạ nó bong ổn cứ có nó chạp đào lang thằng sách lang thằng chiêm lang thằng mục mò rồi bỏ cọt pi muốn cọt lang mau cái nhát scom rồi ta bay bà rồi ta xanh tích khiêm bàn không có thà đào chết kém thường xuống nó khai từ kiến tê từ nô phong đòi xa từ cốt scom khang pin hay cho bỏ lúng phòng giống xuống nó đua ở lúng phư ở miền này phòng giống xuống ở lúng phư á chân hai con ở sau hiền đây là pe cốt bàn bong thò còn những bong thò cốt pau có tên nhà ní dạng từ hay búa cốt đào từ na chai đi đào tàu tài xa chất tê nè đào tập xa chất tê hay có khai bong cọt tê tay hay cọt trai tập lại pe khác có chặt có liệt pe khác có ao bị còi bong cọt pe khác có ao bị mục bong cọt ao được chụp ôn sấy khơi bong pro chẳng tao được xa tập cọt có miếng bong pro đây chẳng hay có chặt tục thạc có nó bong pro chẳng mong đó xa tập lấy sao trang pe đăng thế có thợ ai khang prong có tay tập kịch mà đo ôn sấy chẳng từ nó pe còi lang một tiết có chết thì vô rồi bỏ kê cho nó cái tính ai còn vô hay có miếng tu sạp đài thì đôi chứ nè bong nó còn xua tha ri ấy ở miếng tu sạp práo đây rồi ngày tháo cho miếng tu sạp práo bóng cho họ ri ấy chơi práo tu sạp on nhưng chơi práo tích đái ở lâu chơi cho chăm mơ pe đã bao lùi khai khói nó bong chăm tụi tinh tu sạp bọn này mùi nữa hay anh tham mày đái bảo bong tinh tu sạp bọn này vô trâu từ vô nè dễ chẳng á có thể ý ở tao bong áo nhầm vô tao hơi hay pe đó có tha lâu chơi tao bà ôn vô bong tinh áo thì mỗi tinh tu sạp đai ở này nhờ praoอย่างtao bọn tao này chăm tao hộp ấy bong chỉ mỗi bó là một tờ lệ một ấy á pe nó có tha vô proอย่างtao để coi ban pa để sai thì có tha vô pro món tao rọp ăn thì chỉ bong thò nó rồi hô to tại đạch khai bằng phồn đạch khai nó có các bạn bao lùi mà xa rí ai có đó này bao lùi hai ban thành tê tê là sao tại có thua ban bình khai á có ban tầm lẹ lùi tại ở đường tia hay tục lùi thành tê tê nó bây đã đó bao lùi đó này bong thò có ban prap tha rí ai ngủ tật tấu plas bị bỏng bẹ sạt mà nè hồi mưa mồm tao chạm dương tấu dương tập tinh tù sáp làm tập lạ ký á làm tập xa tập nớp á tập tinh tù sáp rồi tinh cả bốp rồi tinh ao khao ồn anh hai bên nó có tha cha chẳng từ nó pe đài trên màu nó có cổng ngút tức ngút ấy hai chẳng tốt pe nó có hàng mật phẹ có cái xuân này ở đây ai tận nào vậy khơi nhà lâu ngút tức ngút ấy pe lâu xôm tức ọp anh banh tiết à nay tận na mới lại còn bên đây mến có thằng có đà lên mũi mật phẹ ná nó không rong chạ ná cái anh scroll đây mà mật phẹ ấy đôi giờ mật phẹ anh đây hay bụi nó cái sông đào lên nhá là lâu chế thải và đào lên nhá sông mất phải muối anh tầm muối đai hướng bàn tê nè bàn tay pe nó ôn sấy nhá bong ôn sấy có miên chật muối từ hàng ở bong pro nông đai men thọ miên chật đi còn miên côn chật muối từ cán bong pro nông đai hơi pe đài còn slip bẹ sầm bằng bẹ hới mầm tu cối có hàng bong pro có nhá ba có ban vô mà tô
យកម៉ូតូដឹកគាត់ទៅហ្មងពេលដែលគាត់ឡើងជិះពីក្រោយពាក់ខៀវពីក្រោយហ្នឹងគាត់ក៏បានអោបបាទបងធរគាត់ហ្នឹងជិះទៅត្រង់ភ្លឹងទៅយ៉ាងទៅដើរទៅនេះដើរទៅនោះបន្តិចទៅក៏បានទៅហាងទូរស័ព្ទហើយក៏បានទិញទូរស័ព្ទមួយយ៉ាងទៅដោយសារទូរស័ព្ទហ្នឹងបងអូនស្រីចេះប្រើខ្លះហើយនៅពេលដែលបងអូនស្រីនៅជាមួយមិត្តភ័ក្តិបងអូនស្រីចេះតែប្រើនេះប្រើនោះប្រើនេះប្រើនោះទៅក៏ចាំដាយចំណាំដាយផងដែរបងអូនស្រីអត់បានរៀនទេដោយសារជីវភាពក្រីក្រអញ្ចឹងអ្វីដែលបងអូនចេះបងអូនចាំបងអូនចំណាំបានគឺជាការចងចាំតែនៅក្នុងខួរក្បាលរបស់បងអូនស្រីនេះហើយពេលដែលទិញបានទូរស័ព្ទហើយក៏ហុចទូរស័ព្ទឲ្យហ្នឹងបងអូនស្រីអណាបងអូនស្រីលោតអោបគាត់ហ្មងលោតអោបគាត់ថើបគាត់ហើយពេលហ្នឹងគាត់ថាតោះយើងទៅរកទិញសម្ភារៈតិចទៀតតែពេលហ្នឹងគាត់ហេវទៅយាយគាត់ថាឥឡូវយើងទៅរកហូបអីសិនណាដល់ពេលហើយគាត់ទៅរកហូបអីមកផ្ទុះសិនទៅហើយគាត់ថាឥឡូវហូបអីសិនទៅឥឡូវតិចទៀតចាំទៅរកទិញអាវខោតាចាស់អញ្ចឹងក៏បានដែរហើយពេលហ្នឹងគាត់ក៏បានទៅរកទិញអាវខោអញ្ចឹងទៅដល់ពេលទិញអាវខោមិនទិញអាក្រោមឆាត់ដូចមុនទៀតទេមិនប្រេនក្រោមឆាត់ហ្នឹងទេណាប្រេនក្រោមឆាត់វាថ្លៃពេកគាត់សមត្ថភាពលោកមិនដល់ដោយខ្ញុំបាទទៅជូនប្រពន្ធទៅទិញទូរស័ព្ទអញ្ចឹងណានៅវែងស្រេងនេះគេឃើញខ្ញុំរត់ផាសស្អាតសមត្ថភាពអត់ដល់ទេប្រពន្ធខ្ញុំបាទក៏ទិញ14ទិញដាច់ដល់ពេលហើយខ្ញុំសួរគេថាបងឥឡូវនៅកន្លែងបងឯងមានទីតាំងបងឯងមានបងរំលោះទូរស័ព្ទអីបងគាត់ថាមានឲ្យតែមានអត្តញ្ញាណប័ណ្ណមកគឺគេអាចបងរំលោះបានហើយបងចង់បងទូរស័ព្ទអីបងឲ្យប្រាប់មកខ្ញុំមកចាំខ្ញុំនឹងធ្វើតេស្តហើយឲ្យបងប្រើពេលហ្នឹងខ្ញុំក៏ចង្អុលទៅទូរស័ព្ទដែលនៅក្នុងទូហ្នឹងក៏តែគេឃើញភ្លាមគេសម្លឹងមកខ្ញុំវិញគេថាខ្ញុំមិនហ៊ានធ្វើกระดาษស្នាមឲ្យបងឯងទេខ្លាចបងឯងអត់មានសមត្ថភាពបងថាហេមិនអត់មានសមត្ថភាពបងថាទូរស័ព្ទវាថ្លៃពេកថ្លៃមិន12.8នៅបងប្អូនគេសួរប្រពន្ធខ្ញុំថាយកឲ្យគាត់ទៅយកឲ្យគាត់យើងនិយាយលេងណាខ្ញុំថាខ្ញុំគ្មានសមត្ថភាពបងទេ12.8បងប្អូន10រៀលជាងហ្នឹងនិយាយពីនោមនេះសើចពេញទៅក្នុងនោះខ្ញុំនិយាយលេងធ្វើលេងអីលេងហ្នឹងនិយាយរៀងស្ងួតហ្នឹងគេសួរមែនតែពូអើយអា14 700 800ប៉ុនពួកឯងទិញហើយពួកឯងមកបងមលួN.7ពួកឯងនិយាយតំណងជន់យ៉ាថៃអីបងប្រពន្ធគេទិញអានោះយើងទិញអានេះសួរព្រាតបងប្អូនអញ្ចឹងទៅហើយតទៅទៀតពេលហ្នឹងគាត់ក៏ដើរទៅទិញអាវទិញខោគាត់ទិញអាវខោពីកាផ្លេគាត់អ្នករើសឲ្យទេបងធគាត់អ្នករើសឲ្យអញ្ចឹងទៅរើសឲ្យមើលនេះតំណងទិញអានេះតឡើងទៅទិញអានេះទិញអានោះអញ្ចឹងទៅពេលហ្នឹងគាត់សប្បាយដើរសប្បាយភ្លេចខ្លួនម៉ោង 8:09 បាត់ទៅហើយរីឯមិត្តភក្តិគាត់ក៏មិនដឹងតាក់ទងគាត់តាមណាដែរដោយសារតែគាត់ហ្នឹងណាគឺអត់មានទូរស័ព្ទអញ្ចឹងពិបាកតាក់ទងគាត់នៅពេលដែលគាត់បានរបស់របររបស់គាត់ហើយមានទូរស័ព្ទបាទហើយមានជាមួយនឹងអាវខោហើយពេលហ្នឹងគាត់ក៏បានមកអង្គុយនៅមាត់ទន្លេហ្នឹងបាទអង្គុយមាត់ទន្លេនៅបងលើបងហ្នឹងពេលហ្នឹងក៏ខាងបាទបងធរគាត់ហ្នឹងក៏បានសួរគាត់ថារីឥឡូវបងទិញទាំងទូរស័ព្ទបងទិញទាំងអាវខោរីហើយណាហើយឥឡូវហ្នឹងបងចង់និយាយសុំខ្លួនឯងវិញបងសុំខ្លួនឯងណាហើយពេលហ្នឹងគាត់ថាបងសុំអីមកសុំអីខ្ញុំឲ្យអញ្ចឹងណាខ្ញុំឲ្យទាំងអស់ហ្នឹងឲ្យបងសុំខ្ញុំប្រហែលបងឯងបងធរខ្ញុំហ្នឹងពេលហ្នឹងក៏ខាងបងធរគាត់ហ្នឹងគាត់ថាឥឡូវបងទិញឲ្យខ្លួនឯងអស់ហើយឥឡូវបងសុំវិញសុំថាងាកយប់ហ្នឹងយើងទៅដេកហូថេលហ៎គាត់ថាបើសិនជាម៉ោងយើងតដល់ផ្ទះម៉ោង10ទេគេបិទលបងអញ្ចឹងយកបានដេកណាទេយើងប្រហែលជាដេកហូថេលហើយគាត់ថាពេលហ្នឹងណាហើយពេលហ្នឹងក៏ខាងបងធរគាត់ថាសុំគាត់ទៅដេកហូថេល2នាក់អញ្ចឹងទៅហើយដល់ពេលអញ្ចឹងទៅគាត់ក៏គិតថាបងធរមិនធ្វើអីទេអញ្ចឹងណាដល់ពេលហើយគាត់ក៏ថាយើងទៅដេក1ម៉ោង2ម៉ោងទៅឬក៏ដេកមួយយប់ទៅចាំព្រឹកឡើងអញ្ចឹងទៅប៉ុន្តែបងដេកបងសុំខ្លួនឯងណាហើយពេលហ្នឹងគាត់មានអារម្មណ៍មួយថាអត់សូវស្រួលខ្លួនដល់គាត់គិតថាប៉ះខ្លាចមិនពីរអញ្ចឹងទៅព្រោះអីខ្លាចតែគេបោកគាត់បាទបោកអីប៉ុន្តែពេលដែលគាត់គិតមកសារថ្មីវិញគាត់ថាគាត់ចិត្តល្អណាស់បើគាត់អត់យកទូរស័ព្ទអត់យកខោអាវហ្នឹងប្រហែលជាគាត់ហ្នឹងគឺអត់បានពូនឹងសុំទេបងធរគាត់សុំទេប៉ុន្តែធ្វើមិនគាត់ចង់បានទី1ទូរស័ព្ទគាត់ថាចង់បានទូរស័ព្ទផងចង់បានអាវខោនឹងផងដូច្នេះឲ្យបងគាត់សុំគាត់ក៏បានយល់ព្រមហ្មងទៅថាអត់អីទេខ្ញុំយល់ព្រមអញ្ចឹងណាក៏បានទៅបាទដើរលេងដើរអីហើយក៏បានទៅចូលក្នុងទស្សនៈ
ចូលក្នុងទស្សនៈហ្នឹងទៅដោយសារតែប្អូនស្រីហ្នឹងគឺអត់ដែរដេកលើពូកទេបងប្អូនបាទលើពូកមានខ្នើយដ៏តុនមានពូកលោតដោយសសរអញ្ចឹងគឺប្អូនស្រីអត់ដែរបានដេកទេពេលដែលប្អូនស្រីចូលទៅហ្នឹងខាងប្រុងគេមានប័ណ្ណពិសោធន៍របស់គេឲ្យបងប្អូនដោយសារតែគេហ្នឹងគឺធ្លាប់តែបាទជួបប្រទេសជួបអីអញ្ចឹងគេមានប័ណ្ណពិសោធន៍គេអាចដឹងពេលដែលចូលទៅក្នុងហ្នឹងគាត់ស្អីបន្តិចក៏មិនដឹងដែរគាត់ឲ្យដេញឲ្យតងូទឹកពាក់អាវខោអីធម្មតាអញ្ចឹងទៅគាត់ថាចាំមិនផ្លាស់កសែងទៅចូលទៅងូតទឹកវិញទៅផ្លាស់កសែងហើយមកដេកអញ្ចឹងទៅនៅពេលហ្នឹងក៏អង្គុយចិត្តគ្នាហ្នឹងក៏គាត់សុំថាឥឡូវនេះបងសុំខ្លួនឯងណាបងសុំនៅមួយឯងហើយខ្លួនឯងបើសិនជាបងនៅមួយឯងខ្លួនឯងប្តឹងបងអត់យីអានេះដល់អញ្ចឹងហើយនៅសួរទៀតហើយពេលហ្នឹងថាខ្ញុំព្រមអញ្ចឹងណាខ្ញុំអត់អីទេអត់ធ្វើអីអញ្ចឹងទេដល់តែពេលហើយគាត់ក៏លើកកាយសម្បទាមួយគ្នាអញ្ចឹងទៅដោយសារតែប្អូនស្រីគឺគាត់បាទអត់ដែរធ្លាប់ចឹងទេអញ្ចឹងហើយក៏តែងតែមានចម្ងល់មានអីអញ្ចឹងទៅដំបូងឡើយដល់ពេលរួចរាល់ហើយព្រលឹមឡើងរូតឡើងមកដើម្បីមកធ្វើការងារដល់តែពេលព្រលឹមឡើងជិះម៉ូតូមកជាមួយនឹងបងធរគាត់ហ្នឹងគាត់នឹកឃើញថាថ្ងៃក្រោយគាត់ឡើងអញ្ចឹងទៀតហើយតែលើកហ្នឹងគឺជាលើកចុងក្រោយរបស់គាត់អញ្ចឹងទៅគឺគាត់ឡើងធ្វើអញ្ចឹងទៀតពេលមកដល់បន្ទប់គាត់ក៏បានឡើងបាទបន្ទប់ហ្នឹងហើយគាត់ផ្លាស់អាវផ្លាស់ខោហ្នឹងក៏ខាងប្រុសហ្នឹងក៏គេបាទគេថាឡងមកជិះម៉ូតូទៅណាថាមិនបាច់ទេកុំធ្វើយ៉ាងនាំគេដឹងនាំគេអីចឹងណាហើយពេលហ្នឹងក៏បានទៅធ្វើការអញ្ចឹងទៅតែធ្វើការហើយរហូតតល្ងាចឡើងមកវិញមិត្តភក្តិគាត់ថាចុញអានេះឯងទិញទូរស័ព្ទទិញទូរស័ព្ទពីកាលណាក្រែងលុយឲ្យផ្ញើទៅផ្ទះអស់ហើយតាឯងគាត់ថាគេទិញឲ្យគាត់គេទិញឲ្យអាហ្នឹងកំណងគេចង់បានខ្លួនឯងណាហើយគាត់ថាហ្នឹងហើយប៉ុន្តែគេថាអត់យកទេគេធានាគេថាអត់យកទេគេថាទិញហ្នឹងគេទិញឲ្យរបស់ដែលគេប្រើឲ្យគេទិញឲ្យអញ្ចឹងណាប៉ុន្តែគាត់ឲ្យគេបាត់ហើយដល់ពេលអញ្ចឹងទៅនិយាយហ្នឹងក៏និយាយលឺទៅដល់បន្ទប់ដែលជាប់គាត់នឹងដែរបងប្អូនណានិយាយជាប់បន្ទប់ជាប់អីគេនឹងដែរហើយដល់ពេលក្រោយឡើងចឹងទៅក៏ខាងហ្នឹងគេបួលទៀតបួលថាតោះយើងទៅមាត់ទន្លេទៀតក្នុងន័យមួយគេដឹងណាតែពេលហ្នឹងក៏ខាងប្អូនស្រីនេះដល់ពេលហ្នឹងគាត់ដូចជាញ៉ាំអញ្ចឹងទៅដូចគាត់ញៀនណាគាត់ថាដូចញៀនអញ្ចឹងគាត់ដំបងគាត់ថាលើកនេះជាលើកដំបងហើយក៏ជាលើកចុងក្រោយដែរដល់តែពេលខាងគេទៅបបួលគេថាគេទៅរត់ទិញអាវខោល្អទៅរត់ទិញរបស់ឆ្ងាញ់ដែលឯងធ្លាប់ហូបមកទៅជាមួយបងហ្នឹងទៅក៏គាត់នឹងបានទៅទៀតជិះម៉ូតូធ្វើខ្លួនអញ្ចឹងទៅក៏បានទៅដើរលេងជាមួយនឹងខាងនោះទៀតអញ្ចឹងទៅតែពេលនេះអត់ទៅដេកយប់ទេបងប្អូនអត់ទៅដេកយប់គាត់ទៅភ្លាមគឺគាត់ទៅចូលទស្សនៈភ្លាមហ្មងគាត់ចូលក្នុងទស្សនៈស្រាប់តែគាត់នឹងចាប់ផ្ដើមស្រឡាញ់គាត់ទៅខ្លាំងទៅស្រឡាញ់បងធរគាត់ទៅខ្លាំងទៅពីមួយសាទៅមួយសាក៏ចាប់ផ្ដើមចំណែនក៏ចាប់ផ្ដើមហួងហែងបងធរគាត់អញ្ចឹងណារីឯបងធរគាត់ហ្នឹងដឹងតែចិត្តងាយអញ្ចឹងហើយតាមងាកតាមមួយអាទិត្យបាទមួយអាទិត្យផ្ទះអ៊ុំយើងហ្នឹង3ដង4ដង3ដង4ដងអញ្ចឹងទៅបាទទៅជាមួយគាត់យូរអញ្ចឹងទៅដល់គាត់បាទបងធរប្អូនធរចុះឡើងស្រាប់តែពេលថ្ងៃមួយក៏អត់ស្រួលខ្លួនគាត់មិនស្រួលខ្លួនគាត់គិតថាគាត់ហ្នឹងកំពុងតែពីងាយមិញហូបម្លម្ជួប្រហែលជាចុកពោះឬអាចអីមិនស្រួលប៉ុន្តែអត់មានរាអីណាដល់ពេលមួយថ្ងៃអស់កម្លាំងលហិតលហីឃ្លានជូមិត្តភក្តិគាត់ឃើញអញ្ចឹងគាត់ក៏បានសួរថាឥឡូវមួយរយៈហ្នឹងវាមិនអញ្ចឹងណាអានេះរៀងយូរណាហើយដល់ពេលអញ្ចឹងគាត់ថាគាត់ប្រហែលជាកាពះធ្វើទុកហើយគាត់ហូបបាយច្រើនដែរអញ្ចឹងណាពេលហ្នឹងគាត់ក៏បានថាឲ្យទៅពេទ្យមកមើលពិនិត្យមើលណាមិនពីឲ្យគេដឹងដល់ទៅពេទ្យទៅដល់ពេទ្យមិនពេទ្យដុលណាពេទ្យយើងធម្មតាពេទ្យឯកជនហ្នឹងនិយាយអំពីអាការៈរបស់ខ្លួនទៅកាន់ពេទ្យហ្នឹងក៏ឲ្យទិញប្រដាប់ពិនិត្យទឹកនោមហ្នឹងដល់ពេលហើយក៏គាត់ទិញមកពិនិត្យគាត់ទៅទិញពិនិត្យពេទ្យលោតពីកម្មពឹបបាទដល់ពេលលោតពីកម្មអញ្ចឹងគាត់ថាពេទ្យគាត់ថាមានហើយអញ្ចឹងគាត់ចេះរងចាំបងធរគាត់ដើម្បីនិយាយបងធរគាត់ហ្នឹងទៅល្ងាចឡើងបងធរគាត់ក៏មូលគាត់បាទមករកហូបស៊ុបទៀតអាហ្នឹងគឺជាឱកាសល្អដែលគាត់និយាយណាដល់ពេលមកអញ្ចឹងទៅក៏នៅក្នុងទស្សនៈហ្នឹងរួចរាល់ហើយមួយសាអញ្ចឹងទៅបានគាត់យកអាហ្នឹងឲ្យគាត់ថាបងនេះគឺពេទ្យគេឲ្យណាពេលគេប្រាប់ឲ្យធ្វើអញ្ចឹងឥឡូវខ្ញុំពិនិត្យអញ្ចឹងវាមាន2សាប់តែអញ្ចឹងទៅគាត់ក៏និយាយមួយខាងបងធរគាត់ហ្នឹងក៏នៅស្ងៀមគាត់ថាអីទេណាគាត់ថាតែប៉ុណ្្នឹងទេដេកចឹងហើយក៏បានមកផ្ទះវិញអញ្ចឹងទៅក៏ស្អែកឡើងថ្ងៃអាទិត្យគាត់ក៏បានអង្គុយនិយាយជាមួយនឹងគាត់ថាអូនឯងឥឡូវនេះអូនឯងពិនិត្យមើលអូនឯងមានកូនហើយណាហើយបងហ្នឹងក៏ជាបរិសុទ្ធពោះម៉ាយដែរ
បងពុះម៉ាយគាត់ពុះម៉ាយទេបងប្អូនណាគាត់មានប្រពន្ធមានទាំងកូនដោយសារគាត់ទៅតឡែងលះគ្នាណាហើយក៏គាត់ឮថាមិនកំឡោះគាត់ចាប់ផ្ដើមក្តុកក្តួលបដ ாய் គាត់ថាអូប្រហែលជាគាត់ហ្នឹងគឺមុនដំបូងស្មាកំឡោះទេណាកំឡោះប៉ះកមុំហ្នឹងទៅតែនេះមិនកមុំប៉ះកំឡោះណាបែរជាពុះម៉ាយប៉ះកមុំហ្នឹងទៅដល់ពេលហ្នឹងក៏គាត់និយាយថាអូនហើយណាបងអត់នេះទេបងនឹងទទួលខុសត្រូវហើយពេលហ្នឹងក៏បងទៅផ្ទះដើម្បីឲ្យពុកម្ដាយបងចូលស្ដីដណ្ដឹងពីពៅអញ្ចឹងទៅពីបងថ្លៃមកប្តីអញ្ចឹងទៅនៅពេលហ្នឹងគាត់ក៏ជឿមុតមមដែរដែលថាតែគាត់ហ្នឹងចូលស្ដីដណ្ដឹងពេលហ្នឹងក៏បានឲ្យគេហ្នឹងឲ្យគាត់ហ្នឹងជូនគាត់ទៅផ្ទះទៅលេងផ្ទះស្រាប់តែពេលអញ្ចឹងទៅក៏ខាងបងធរគាត់ហ្នឹងគាត់ថាចាំថ្ងៃសៅរ៍ក្រោយចាំគាត់ជូនទៅផ្ទះហ្មងទៅពេលហ្នឹងក៏ថ្ងៃសៅរ៍ក្រោយនេះក៏គាត់ជូនមកផ្ទះមែនពេលហ្នឹងក៏មិត្តភ័ក្តិរបស់គាត់ក៏ដឹងដែរដឹងថាបងហ្នឹងហើយគាត់ហ្នឹងបងធរប្អូនធរហ្នឹងស្រឡាញ់គ្នាហើយធរហើយធរហ្នឹងចូលគ្នាហើយអានោះធំនេះមេម៉ាមធំមកងាវងាវធរអញ្ចឹងវាត្រូវគ្នាហើយដល់ពេលឡើយអីក៏នាំគ្នាជីទៅផ្ទះហ្នឹងទៅក៏បានទៅសួរទៅអីចឹងទៅបាទហើយម៉ែគាត់ក្នុងស្រុកក៏ថាអីទេណាឡើងទៅពេញទៅបានតែប្រហែលខែឥឡូវដឹកលមកមកបាត់ទៅហើយតែមិនអីទេបើកូនចៅវាស្រឡាញ់គ្នាទៅហើយឥឡូវធ្វើម៉េចឥឡូវមានតែរៀបឲ្យវាតែមកទៅពេលហ្នឹងក៏គាត់បាទគាត់ថាចាំគាត់ទៅប្រាប់ម៉ែឪគាត់ឲ្យច្បាស់ដល់ពេលគាត់នឹកឃើញថាបងធរគាត់ហ្នឹងគឺមិនអាចយកទទួលយកគ្រួសារគាត់បានទេដោយសារគ្រួសារគាត់ហ្នឹងវាមានជីវភាពក្រីក្រទៅដល់ឃើញផ្ទះបាទដែលមានតសតូចទំហំប៉ុនកជើងតែប៉ុណ្ណោះរីឯដំបូលវិញគឺប្រក់អំពីស្លឹកពេលដែលថ្ងៃត្រង់មកហ្នឹងក៏ចាំងមកចំមុខក៏មានពេលខ្លះពេលដែលត្រូវភ្លៀងអាហ្នឹងក៏ភ្លៀងវាទៅទឹកអញ្ចឹងទៅគាត់ថាប្រហែលជាបងអត់យកទេបងធរគាត់ហ្នឹងហើយអតីតបងធរគាត់ហ្នឹងដល់តែពេលហ្នឹងគាត់ថាអីទេពេលហ្នឹងគាត់ទេទៅប្រាប់ម៉ែឪគាត់ហើយក៏ប្រាប់ទៅទៅម៉ែឪគាត់ថាអត់អីទេណាឲ្យគាត់និយាយមួយតឡងទៅពេលហ្នឹងក៏គាត់និយាយជាមួយម៉ែគាត់គាត់ថាគាត់យល់ព្រមអាកូនគាត់ហ្នឹងទើបតឡែងលះគ្នាថ្មីទេអញ្ចឹងហើយគាត់នឹងនាំគេមកចូលស្ដីហ្មងទៅហើយនៅកមុំឯងគាត់ថាគេការឲ្យហ្មងទៅគ្រាន់លឺប្រាប់ថាគាត់មានកូនណាលឺគាត់មានកូនគេនោះហ្មងមែនទេគាត់ថាបានកូនជាងល្អហើយគេមកក៏ចូលសួរគាត់ហ្មងទៅហើយបន្ទាប់មកក៏គាត់បានខាងប្រុសគេថាเราត្រៀមខ្លួនទៅត្រៀមចិត្តត្រៀមកាយដើម្បីធ្វើជាម្ដាយគេធ្វើជាប្រពន្ធដ៏ល្អរបស់គេណាហើយពេលដែលមុនចូលរោងការហ្នឹងគាត់ក៏បានមកធ្វើការនៅអំពេញដដែលទេហើយពេលហ្នឹងក៏គាត់ជួលបន្ទប់មួយនៅដាច់ដល់ឡៃពីគេសនុកគាត់ហ្នឹងទូទាត់អញ្ជីជាមួយនឹងបងថ្លៃប្អូនថ្លៃគេចឹងទៅមិនអាចទៅផ្ទះសំណាក់ទេអីទេដល់ពេលក្រោយឡើងមកទៀតក៏បានដល់ថ្ងៃការចឹងទៅក៏ដើរប្រាប់មិត្តភ័ក្តិមិត្តអីចឹងណាដើរប្រាប់ថ្ងៃការថ្ងៃអីដល់ពេលប្រាប់គេផ្អើលបងប្អូនគេផ្អើលអ្នកភូមិគាត់ថាអ៊ីមីរីមិននៅទៅធ្វើការងារអំពេញតបបានមួយឆ្នាំស្រួលបួលផងលើបានប្តីមួយមកបាត់ទៅហើយចាំពីកូនអញវាមិនកើតការគេសោះអញ្ចឹងវ៉េទៅអំពេញ 4-5 ឆ្នាំគ្មានញឹងអាណាមួយមកធ្វើជាកូនប្រសាអញអញ្ចឹងហើយមកអាជើងក្រោយនោះលឺចាញ់ញ៉ក់ផងលឺចាញ់កូនផងមកសាក្រោយហ្នឹងគាត់ខឹងកូនគាត់ណាដល់ទៅពេលហើយគាត់ក៏បានដើរប្រាប់អញ្ចឹងទៅហើយរួចរាល់ហើយដល់ពេលក្រោយឡើងមកទៀតគាត់ក៏បានគាត់ថាដូចជាខ្ទង់ដល់ពេលដល់គាត់ការណាបងប្អូនណាការហ្នឹងគឺខ្ទង់រយៈពេលជាង3 ខែកូនក្នុងពោះគាត់ឡើងចង់ខ្ទាតចេញមកហ្នឹងឡើងចង់ឡើងពោះហ្នឹងអញ្ចឹងហើយពេលដែលគាត់ចូលរោងចេញគាត់ក៏បានប្រាប់បច្ចាទៅតែគាត់មានកូនហើយណាហើយពេលហ្នឹងក៏គេបានប្រាប់អញ្ចឹងទៅគឺមិនឲ្យអំពិលអីទេវាខ្លាចប៉ះពាល់ទៅដល់កូនអញ្ចឹងទៅនៅពេលដែលការហ្នឹងគឺគាត់សប្បាយណាស់បងប្អូនហើយគាត់សប្បាយដោយសារតែគាត់ហ្នឹងគឺបានរៀបការជាមួយនឹងបរិសម្នាក់ហ្នឹងបន្ទាប់ពីការរួចរាល់ហើយរៀបចំផ្សំគុំរួចរាល់គាត់ហើយនឹងបងធររបស់គាត់នេះក៏បានឡើងមកនៅទីក្រុងភ្នំពេញដើម្បីធ្វើបាទការងារយ៉ាងទៅរហូតតតែគាត់គ្រប់ខែទើបគាត់ទៅស្រុកកំណើតដើម្បីឆ្លងទន្លេហើយស្រុកកំណើតគាត់ឆ្លងទន្លេហ្នឹងគឺទៅខាងស្រុកកំណើតរបស់ប្តីគាត់ដោយសារតែគាត់ហ្នឹងគឺអត់បានទៅស្រុកកំណើតរបស់ម៉ែរបស់គាត់ទេម៉ែរបស់គាត់ជីវភាពក្រីក្រដែរអញ្ចឹងណាគាត់ក៏ទៅខាងឪពុកក្មេករបស់គាត់ម្ដាយក្មេករបស់គាត់ជាអ្នកធានាមើលចៅណាអញ្ចឹងហើយគាត់ទៅឆ្លងទន្លេហ្នឹងទៅដល់ទៅពេលឆ្លងទន្លេហើយបាន3 ខែគាត់ឡើងមកធ្វើការងារនៅទីក្រុងភ្នំពេញវិញបាទអញ្ចឹងហើយបានសប្តាហ៍ថ្ងៃគឺគាត់នៅខាងចាក់អង្រេលើទេគឺគាត់ធ្វើការរោងចក្រមួយដែលនៅជាប់នឹងផ្លូវជាតិលេខ1បងប្អូនណា
ដែលចុះពីស្ពានខាងក្បាលខ្នល់ចុះទៅហ្នឹងហើយបងប្អូនទាំងអស់គ្នានេះហើយគេហៅនិយាយថាប្រវត្តិបងធរបងប្អូនណាបងធរចុះបងធរឡើងសុំបងអូនធរតែម្ដងអានេះសំណាងល្អហើយដែលគេសុំឲ្យគេនៅជាប់ណាវាដូចកាវវិជាសាស្ត្រស្អិតជាប់គ្នាតតាត់ដូចបាទជាប់ក្នុងតបៅត្បៀតឃ្លៀកតែបើសិនជាគេទៅបាត់ហើយណាបងប្អូនហើយដឹងទៅរកបាយណាទឹកណីទេហ្នឹងហើយបាទបងប្អូនហើយអញ្ចឹងសាច់រឿងក៏សូមបញ្ចប់តាមនឹងហើយណាហើយក៏សូមជូនពរទៅដល់ក្មួយស្រីរីដែរណានៅធ្វើខាងនៅចាក់រេលើទេចាំមើលថ្ងៃណាខ្ញុំរត់ផាសស្អាតទៅអញ្ចឹងទៅក្បែរចាំខ្ញុំឆាតទៅណាកុំភ្លេចបាទតពួកអនោះនៅចាំស្វាគមន៍ផងបាទអរគុណច្រើនបងប្អូនទាំងអស់គ្នា